នៅថ្ងៃទី28ខែមេសាឆ្នាំ2022ម្សិលមិញនេះនៅវិមានមន្ត្រីភាពទីស្តីការគណៈរដ្ឋមន្ត្រីក្រមរដ្ឋសាអ្នកច្បាប់បានរៀបចំកិច្ចប្រជុំបូកសរុបលទ្ធផលការងារប្រចាំឆ្នាំ2021និងលើកទិសដៅការងារសម្រាប់អនុវត្តឆ្នាំ2022ក្រោមអធិបតីភាពឯកឧត្តមកតេនិតិកោសលបណ្ឌិតប៊ុនឈិន ឧបនាយករដ្ឋមន្ត្រីប្រចាំការរដ្ឋមន្ត្រីទទួលបន្ទុកទីស្តីការគណៈរដ្ឋមន្ត្រីនិងជាប្រធានក្រមប្រឹក្សានិយោច្បាប់ព្រមទាំងមានការចូលរួមពីសំណាក់ឯកឧត្តមលោកជំទាវដែលជាទីប្រឹក្សាអនុប្រធានសមាជិកនិងជំនួយការក្រមប្រឹក្សានិយោច្បាប់ព្រមទាំងមន្ត្រីនៃអគ្គលេខាធិការដ្ឋានក្រមប្រឹក្សានិយោច្បាប់ដែលត្រូវបានបង្កើតឡើងនៅឆ្នាំ1994បាននឹងកំពុងដើតទុននយោបាយយ៉ាងសកម្មជាយន្តការអម ទីស្តីការគណៈរដ្ឋមន្ត្រីក្នុងការសម្រុបស្រូលការងារតតែងនិងក្នុងការពិនិតនឹងផ្ដោយយោបល់លើសេចក្តីព្រៀងฉបាប់និងលិខិតបົດតឋានកត្យុទ្ធផ្សេងទៀតជូនរាជរដ្ឋាភិបាលដើម្បីរួមចំណែកដល់ការពង្រឹងនីតិរដ្ឋការធានានៅសន្តិសុខកត្យុទ្ធនិងសង្គតេភិបកត្យុទ្ធស្របតាមការវិវត្តនៃនយោបាយនិងសេតកិច្ចសង្គមកម្ពុជា សម្រាប់លទ្ធផលការងារនៅក្នុងឆ្នាំ2021កន្លងមកនេះក្រុមប្រឹក្សាអ្នកច្បាប់បានចូលរួមពិនិត្យនិងផ្ដល់យោបល់លើសេចក្តីព្រាងច្បាប់លិខិតបទដ្ឋានកត្យយុទ្ធផ្សេងទៀតនិងឯកសារផ្សេងផ្សេងសរុបចំនួន142នៅក្នុងកិច្ចប្រជុំចំនួន338លើកដែលក្នុងនោះមានសេចក្តីព្រាងច្បាប់ចំនួន21សេចក្តីព្រាងច្បាប់បរិយាជក្រិតចំនួន4សេចក្តីព្រាងអនុក្រឹតចំនួន45សេចក្តីព្រាងសេចក្តីសម្រាប់ចំនួន5និងឯកសារផ្សេងផ្សេងចំនួន67ជាមួយគ្នានេះ ឯកលេខាធិការដ្ឋានក្រុមប្រឹក្សាអ្នកច្បាប់បានរៀបចំសេចក្តីព្រៀងប្រតិជ្ជក្រមប្រកាសឲ្យប្រើច្បាប់ចំនួន19រៀបចំបែបប័ណ្ណបញ្ជូនសេចក្តីព្រៀងច្បាប់ទៅស្ថាប័ននីតិបញ្ញត្តិចំនួន21សម្រាប់សំរុបឲ្យមានតំណែងរដ្ឋធម្មភាលទៅការពារសេចក្តីព្រៀងច្បាប់នៅស្ថាប័ននីតិបញ្ញត្តិចំនួន53លេខប្រជុំជាមួយតំណាងក្រសួងស្ថាប័ននានាដើម្បីពិនិត្យនិងកែសម្រួលលឺសេចក្តីព្រៀងសេចក្តីថ្លែងហេតុរបស់រដ្ឋធម្មភាល គោរពជូនរដ្ឋសភាចំនួន20លេខនិងសម្រាប់សម្រួការងារសនூលចម្លើយសភាចំនួន10ករណីផងដែរតាមរយៈសមត្ថផលការងារនេះបង្ហាញថាក្រុមប្រឹក្សាអ្នកច្បាប់សម្្រេចបានលັດតផលការងារជាច្រើនជូនរិទ្ធរដ្ឋភិបាលលឺតដ្ឋភាពច្បាប់និងតដ្ឋភាពពប្បន់ផ្សេងផ្សេងទីនក្នុងគោលបំណ្ណងពង្រឹងប្រសិទ្ធភាពកេស្យានុភាពសាមគ្គីភាពនិងឯកភាពផ្ទៃក្នុងក្រុមប្រឹក្សាអ្នកច្បាប់ ឯកឧត្តមកតេនិតិកសលបណ្ឌិតឧបនាយករដ្ឋមន្ត្រីប្រចាំការរដ្ឋមន្ត្រីទទួលបន្ទុកទីស្តីការគណៈរដ្ឋមន្ត្រីនិងជាប្រធានក្រុមប្រឹក្សាអ្នកច្បាប់បានណែនាំឲ្យក្រុមប្រឹក្សាអ្នកច្បាប់បន្តពង្រឹងសមត្ថភាពផ្ដោតខ្លួនបន្ថែមទៅតាមរយៈការខិតខំស្រាវជ្រាវនិងអភិវឌ្ឍសមត្ថភាពនិងចែករំលែកបទពិសោធន៍ដើម្បីបង្កើនការយល់ដឹងផ្នែកច្បាប់ឲ្យកាន់តែប្រសើរដើម្បីបន្តពង្រឹងគុណភាពនៃការផ្ដល់យោបល់រួមចំណែកដល់ការ អាធិការគោរពនិងរក្សាឲ្យបាននៅគោលការណ៍សង្កតេភាពនិងសន្តិសុខកត្យុទ្ធសម្ដេចរក្សាបាននៅតម្លៃកត្យុទ្ធនឹងការអនុវត្តយុអង្វៃរួមចំណាយលើវិស័យយុទ្ធធរក្នុងដំណើរការពង្រឹងនេតិរដ្ឋស្របតាមយុទ្ធសាស្ត្រចតកោនដំណាក់កាលទី4របស់រាជរដ្ឋាភិបាលកម្ពុជា